អញ្ចឹងគ្នាយើងមើលឃើញ share ជីវវិទ្យាអត់មានលំហាត់ទេចេញនៅការប្រឡងមិនថាបញ្ញាបត្រឬក៏បញ្ញាបត្ររងទេអញ្ចឹងអ្នកទាំងអស់គ្នាមើលវាមានទាំងអស់អាចចន្លោះតិចបំផុត21សំណួរច្រើនបំផុតឆ្នាំខ្លះអាចលោតដល់24សំណួរទៅ25សំណួរនៅក្នុងថ្នាក់នេះអ្នកគ្រូព្យាយាមបញ្យល់គ្នាយើងរបៀបនៃការឆ្លើយសំណួរហើយនឹងការគ្រប់គ្រងពេលវេលាធ្វើម៉េចឲ្យយើងបានឆ្លើយរហូតដល់គ្រប់21ទៅ24សំណួរហ្នឹងព្រោះជីវៈជាទូទៅយើងមិនបាច់ចាំមានគ្រូបរៀនក៏បានដែរយើងចូលតែនៅក្នុង Facebook ហើយវាយវិញ្ញាសាប្រឡងពេទ្យទៅវាចេញចម្លើយរាល់ឆ្នាំឲ្យគ្នាយើងហើយអាសំណួរដែលអ្នកគ្រូរៀបចំណាក៏វាមានតែនៅក្នុងនឹងប៉ុណ្ណឹងដែរសំណួរអ្នកគ្រូរៀបឲ្យចំស្តង់ដារនៃការប្រឡងមើលទៅគឺទម្រង់បែបហ្នឹងហើយពេលដែលវិញ្ញាសាដែលជួបអ្នកគ្រូរាល់ម៉ោងហ្នឹងអ្នកគ្រូនឹងព្យាយាមប្រាប់គ្នាយើងពីតិចនិចនៃការឆ្លើយសំណួរហើយតិចនិចនៃការមើលថាយើងមើលមិនដឹងថាសំណួរហ្នឹងត្រូវឆ្លើយបែបណាទោះបីយើងអត់បានចាំទាំងអស់ក៏ដោយក៏យើងមានវិធីសាស្ត្រនៅក្នុងការឆ្លើយដែរនៅក្នុងវិញ្ញាសាអ្នកគ្រូដាក់វិញ្ញាសាទី1ចំនួន21សំណួរហើយឥឡូវអ្នកគ្រូចាប់ផ្ដើមកែដេញកែពីសំណួរទី1មកមុនអញ្ចឹងនៅក្នុងសំណួរទី1គេសួរយើងថាតើផ្នែកផ្សេងៗរបស់ផ្កាមានអ្វីខ្លះសំណួរជីវៈដោយសារតែវាមានច្រើនវាមាន20 21ទៅ24សំណួរអញ្ចឹងពេលដែលគេរៀបចំសំណួរជាទូទៅគឺគេដេញបន្ទុកលេខរៀងបន្ទុកណាមានន័យថាអាទី1ហ្នឹងចាប់ពីអាទី1មកតិចអញ្ចឹងទៅ2សំណួរ2បន្ទុក3បន្ទុក4បន្ទុកហើយអនឯងគិតមើលសំណួរទាំងអស់ហ្នឹងដល់100បន្ទុកហើយយើងសំអាហ្នឹងតិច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 អញ្ចឹងអាអ្វីដែលអ្នកគ្រូចង់បញ្ជាក់គ្នាយើងការគ្រប់គ្រងពេលវេលានៅក្នុងការប្រឡងសំខាន់បើមាននាឡិកាកុំពាក់នាឡិកាកាសចូលអីទៅយើងពាក់នាឡិកាយើងឲ្យយើងដឹងប្រកាសថាតើអាម៉ោងហ្នឹងវាសល់ប្រមាណនាទីដែលយើងត្រូវពលឿនដើម្បីនេះមកចូលមកដល់អាសំណួរចុងក្រោយនេះធ្វើម៉េចឲ្យយើងបានដល់អាសំណួរចុងក្រោយហ្នឹងឲ្យទាន់ពេលវេលាតែមិនអញ្ចឹងទេអាសំណួរចុងក្រោយហ្នឹងភាគច្រើនបន្ទុកអានេះអ្នកគ្រូ random សិនទេគ្រាន់តែថាបើប្រឡងគេពិតហ្មងនេះអាសំណួរ17 18 19 20 21ហ្នឹងគឺបន្ទុកវាច្រើនមួយសំណួរខ្លះលោតដល់8 10បន្ទុកមួយសំណួរខ្លះលោតដល់6 10 4 10អីចឹងមកអញ្ចឹងបើយើងចំណាយពេលទៅលើអាសំណួរមិនថាមិនឲ្យឆ្លើយអាសំណួរតិចតិចទេណាសំណួរបន្ទុកតិចតិចទៀបទៀបភាគច្រើនយើងស្រួលនៅក្នុងការសំណួរហ្នឹងបែបសម្រងចម្លើយស្រួលអញ្ចឹងនៅក្នុងហ្នឹងចេះគ្រប់គ្រងពេលវេលាយើងអាចចូលទៅដល់អាសំណួរទីចុងក្រោយនេះគឺយើងបានបន្ទុកច្រើនអញ្ចឹងអ្នកគ្រូបញ្ជាក់ឲ្យសំណួរវាមានទម្រង់ចម្លើយខ្លីសំណួរវាមានអាទម្រង់ចម្លើយវែងហើយបន្ទុកក៏ទៅតាមនឹងដែរអញ្ចឹងអារបៀបថ្នាក់រៀនត្រៀមអញ្ចឹងអ្នកគ្រូប្រាប់គ្នាយើងអ្នកគ្រូព្យាយាមបញ្យល់យើងមិនឲ្យទៅចំអាបែបយើងយល់ថាសំណួរណាយើងគួរឆ្លើយឲ្យគេមួយម៉ាត់សំណួរណាយើងត្រូវបកស្រាយដើម្បីឲ្យបានបន្ទុកច្រើនអញ្ចឹងដោយករណីសំណួរបែបដោយសំណួរទី1ចេះគេសួរថាតើផ្នែកផ្សេងៗរបស់ផ្កាពីព្រោះនៅក្នុងមេរៀនទី1នៅសភៅពុំថ្នាក់ទី12ជីវៈហ្នឹងគឺយើងរៀនអំពីសំទោសចំពុកទី1យើងរៀនអំពី Gymnosperm ហើយនិង Angiosperm អញ្ចឹងផ្នែកផ្សេងៗរបស់ផ្កាមានអ្វីខ្លះគេសួរយើងណាអញ្ចឹងយើងរៀបរាប់មកយើងរៀបរាប់យើងដាក់ត្រេមកហើយកុំសួរអ្នកគ្រូថាអ្នកគ្រូទៅសេជាប់បានអត់ឬក៏អីអាហ្នឹងអត់អីយើងទៅសេមកយើងទៅសេបែបមិនបាច់ត្រេអញ្ចឹងក៏បានត្រេអញ្ចឹងក៏បានដែរវាអត់មានការហាមឃាត់ទេបើសិនជាករណីឆ្នាំអូនឯងនេះគេចាប់ផ្ដើមប្រាប់ថាគេក្រសួងផុសទៅជាផ្លូវការថាគេមិនអនុញ្ញាតឲ្យយើងត្រេអាហ្នឹងចាំយើងស្ដាប់តាមគេតែបើថាគេអត់បាននិយាយអីទេយើងត្រេអញ្ចឹងទៅយើងគេស្រួលកែអញ្ចឹងអ្នកគ្រូត្រឡប់មកចម្លើយវិញផ្នែកផ្សេងៗរបស់ផ្កាមាន មានតបផ្កាមានសតផ្កាមានកញ្ជុំកេសរញីហើយនិងកញ្ជុំកេសរឈ្មោលសំណួរហ្នឹងភាគច្រើនគេឲ្យយើងពីរពិន្ទុមានន័យថាយើងទៅសេតបផ្កាគេឲ្យយើងកន្លះយើងទៅសេសតផ្កាគេឲ្យយើងកន្លះកញ្ជុំកេសរញីគេឲ្យកន្លះកញ្ជុំកេសរឈ្មោលហ្នឹងគេឲ្យកន្លះហើយសំណួរហ្នឹងបើគេឲ្យពីរពិន្ទុអ្នកគ្រូបញ្ជាក់អត់ចាំបាច់រៀបរាប់ទេរៀបរាប់ហ្នឹងមានន័យថាម៉េចដោយសារតែពេលខ្លះយើងចេះសំណួរហ្នឹងយើងចេះសំណួរហ្នឹងយើងទៅសេថាតបផ្កាហើយចុច2មាននាទីការពារសតផ្កាអញ្ចឹងទៅដល់ពេលសតផ្កាហ្នឹងចុច2ទៀតយើងប្រាប់ថាអូសតផ្កាហ្នឹងវាមាននាទីតាក់ទាញសត្វល្អិតក្នុងការដំណើរលំអងអីចឹងកញ្ជុំកេសរឈ្មោលមាននាទីអីកញ្ជុំកេសរញីមាននាទីអីនិយាយទៅយើងទៅសេធ្វើម៉េចឲ្យបានច្រើនប៉ុន្តែអាហ្នឹងមិនមែនជាវិធីសាស្ត្រទេអូនមានន័យថាយើងត្រូវមើលឧទាហរណ៍ថាសំណួរហ្នឹងគឺគេឲ្យយើងតម្លៃរបស់វាតែ2ពិន្ទុទេអញ្ចឹងយើងអត់អាចឆ្លើយច្រើនបានទេពួកយើងត្រូវចាំថានៅក្នុងអត្រាកំណែពេលដែលគេឲ្យខាងគណៈកម្មការកំណែគេមានកន្លែងគេកំណត់ពិន្ទុហ្មងឧទាហរណ៍ថាសំណួរហ្នឹងបាន2ពិន្ទុគឺគេឲ្យទៅលើពាក្យកន្លឹះនៃពិន្ទុហ្នឹងអីគេហ្មងឧទាហរណ៍ថាសំណួរហ្នឹងបាន2ពិន្ទុអញ្ចឹងវាមាន4ចំណុចមែនទេអញ្ចឹងតបផ្កាហ្នឹងគេឲ្យអូនឯង 0.5 សតផ្កាឲ្យ 0.5 កញ្ជុំកេសរញីឲ្យ 0.5 កញ្ជុំកេសរឈ្មោលឲ្យ 0.5 អញ្ចឹងទោះបីអូនឯងចំណាយពេលវេលានៅក្នុងការសរសេរនាទីរបស់វាទៀតក៏គេអត់ឲ្យពិន្ទុយើងដែរមូលហេតុអីពីព្រោះសំណួរហ្នឹងវាមានតម្លៃតែប៉ុណ្្នឹងទេបើយើងទោះបីយើងចង់ហែកវាទៅសេបែប3 4ទំព័រមួយសន្លឹកសភៅទៀតក៏យើងបានតម្លៃរបស់វាហ្នឹងតែ2ពិន្ទុដែរអញ្ចឹងត្រឡប់មកវិញអីដែលអ្នកគ្រូចង់បង្ហាញមានន័យថាសំណួរយើងចេះហើយក៏ប៉ុន្តែកុំថែមអ្វីដែលយើងចេះថាអូយើងទៅសេទៅខែលោកគ្រូគាត់ឲ្យពិន្ទុយើងថែមព្រោះយើងទៅសេបានច្រើនមើលតម្លៃពិន្ទុឲ្យមែនតែនបើកាលណាតម្លៃពិន្ទុវាទាបយើងអត់សមណាចំណាយពេលវេលារបស់យើងច្រើនទៅលើសំណួរមួយហ្នឹងទេអញ្ចឹងពួកយើងយល់ទេណាសំណួរបន្ទាប់គេសួរយើងថាតើគេសម្គាល់រុក្ខជាតិឌីកូទីលេដូនបានដោយសារអ្វីអញ្ចឹងឌីកូទីលេដូនអ្នកគ្រូបានដាក់នៅលើរូបភាពឲ្យគ្នាយើងមើលមានទាំង D ហើយនិងទាំងម៉ូណូអញ្ចឹងឌីកូទីលេដូនឬក៏ម៉ូណូកូទីលេដូនហ្នឹងគឺជាប្រភេទរុក្ខជាតិអង់សូស្ពែមដែលពេលដែលអង់សូស្ពែមហ្នឹងវាដុះមកវាបានបែងចែកជាពីរក្រុមក្រុមទី1គេហៅម៉ូណូកូទីលេដូនហើយនិងក្រុមទី2គេហៅឌីកូទីលេដូនហើយសំណួរហ្នឹងគេសួរយើងថាតើរុក្ខជាតិឌីកូទីលេដូនហ្នឹងវាសម្គាល់ដោយសារអ្វីខ្លះលក្ខណៈសម្គាល់របស់វាគឺមាន5ចំណុចធំធំហើយ5ចំណុចហ្នឹងសំណួរហ្នឹងគឺគេអាចឲ្យអូនឯងបាន3ពិន្ទុមានន័យថាបើយើងទៅសេបាន3ចំណុចអញ្ចឹងគឺគេឲ្យ 0.5 មានណា1 0.5 0.5 0.5 តែបើសិនជាយើងទៅសេចាប់ពីបាន5អញ្ចឹងទៅគឺគេឲ្យសរុប3ពិន្ទុអញ្ចឹងយើងអត់មានរៀបរាប់អីទេយើងទៅសេធ្វើម៉េចឲ្យបានចំណុច5ហ្នឹងទៅទៅសេអាណាមុនក៏បានដែរអញ្ចឹងសំណួរហ្នឹងគេចាប់ផ្ដើមពីស្លឹកមុនស្លឹកមានតំណងបែកខ្នែងពួកយើង D មានន័យថាវាចាប់ផ្ដើមអាប់ដេតខ្លួនឯងហើយពីអាប់ដេតហ្នឹងអ្នកគ្រូចង់បញ្ជាក់អញ្ចេះធម្មតារុក្ខជាតិហ្នឹងវាចេញមកដំបូងឡើយវាមានដំបូលតែមួយឯងវាមានតែមួយឯងគឺគេហៅ gymnosperm ណាតទៅពេល gymnosperm ហ្នឹងវាចាប់ផ្ដើមដូចថាផែនដីហ្នឹងចាប់ផ្ដើមអាចផ្កាយអីធ្លាក់មកទៅរុក្ខជាតិលើផែនដីហ្នឹងវាចាប់ផ្ដើមងាប់អស់វិញដល់ពេលអញ្ចឹងវាចាប់ផ្ដើមដុះអារុក្ខជាតិថ្មីមកវាមានអំបូរនៃរុក្ខជាតិខ្លះហ្នឹងវាចាប់ផ្ដើមបំរែបំរួលសេនេតិចវាទៅជារុក្ខជាតិប្រភេទផ្សេងទៀតខុសពីអា gymnosperm ហ្នឹងអញ្ចឹងគេរកឃើញរុក្ខជាតិថ្មីអំបូរថ្មីហ្នឹងក៏គេដាក់ឈ្មោះវាថ្មីដាក់ថាអង់សូស្ពែមប៉ុន្តែអាអង់សូស្ពែមហ្នឹងវាមាន2ប្រភេទទៀតប្រភេទទី1ហ្នឹងវាចេញមកវាចេញម៉ូណូមានន័យថាម៉ូណូហ្នឹងបែបចេញដំបូងមកងាយងាយដូចថាមានតំណងស្របមានរឹសស្ញែមានអីចឹងមកវាអត់ទាន់អាប់ក្រេតអីថ្មីលើសលប់ទេដល់ពេលហើយបានវាវិវត្តទៅមួយទៀតវាឈ្មោះថារុក្ខជាតិឌីកូទីលេដូន អញ្ចឹងអារុក្ខជាតិ dicotyledon ហ្នឹងវារៀង update ជាងអា monocotyledon មានន័យថាវាមានលក្ខណៈពិសេសជាងអា monocotyledon អញ្ចឹងស្លឹករបស់វាបើសិនជាអា monocotyledon ស្របស្លឹករបស់អា dicotyledon ហ្នឹងគឺវាបែកខ្នែងច្រើនចាហើយផ្ការបស់វាគឺវាមាន4ឬ5ស្រទាប់របស់វាមិនបាច់ឆ្លើយថាពហុគុណក៏បានដែរឡើយហ្នឹងយើងគ្រាន់តែឆ្លើយថាផ្កាមាន4ទៅ5ស្រទាប់ចឹងមកឫសរបស់វាមិនមែនឫសស្ញែមានន័យថាឫសរបស់វាមានលក្ខណៈធន់ជាងអាពពួកម៉ូណូមានន័យថាវាជាឫសកែវហើយនឹងមួយទៀតគឺគ្រាប់របស់វាមានកូទីលេដុង2 D មកពីពាក្យថា2អញ្ចឹងហើយបានជាវាឈ្មោះថា dicotyledon ហើយដល់ពេលបាច់សរសៃនាំរបស់វាលែងរាយប៉ាយហើយមានន័យថាការពេលជំនាន់វាម៉ូណូអាបាច់សរសៃនាំហ្នឹងស៊ីឡែមផ្លូអែមហ្នឹងអញញ៉ៃពេញដើមទាំងអស់តែដល់ពេលដល់អា dicotyledon នេះវាបែបវាជាស្ថិតនៅជារង្វង់បែបមើលទៅនេះពួកយើងមើលកន្លែងរូបភាពដែលអ្នកគ្រូបានបង្ហាញនេះបាច់សរសៃនាំ dicotyledon តម្រៀបគ្នាជារង្វង់ដល់ពេលបាច់សរសៃនាំ monocotyledon វារាយប៉ាយហើយកន្លែងចំណុចហ្នឹងអ្នកគ្រូចង់ឲ្យគ្នាយើងមើលរូបភាពដើម្បីចំណាំថាផ្ទុយអញ្ចឹងបើសិនជាករណីខ្ញុំបានបរៀនគ្នាយើងលក្ខណៈរបស់វាជា dicotyledon អញ្ចឹងពេលដែលយើងបានមើលរូបភាពទៅយើងមិនក៏យើងចំណាំបាន monocotyledon មួយដែរពួកហ្នឹងវាផ្ទុយគ្នាអញ្ចឹងហើយអ្នកគ្រូបញ្ជាក់ណាមេរៀនពួកយើងអាចពេលដែលស្ដាប់អ្នកគ្រូអញ្ចឹងពួកយើងអាចយកសភៅយកអីយកមកកត់ណាទោះបីឥឡូវហ្នឹងអ្នកគ្រូទៅមិនឲ្យក៏ពិតមែនអត់មានសំណៅឯកសារកូពីអីក៏ពិតមែនតែយើងមានក្រដាសមួយផ្ទាល់ខ្លួនសម្រាប់កត់អាពេលដែលអ្នកគ្រូបញ្យល់បែបជាគន្លឹះណាដូចថាមេរៀនហ្នឹងអ្នកគ្រូបញ្ជាក់ម្ដងទៀតពួកយើងមិនបាច់ស្ដាប់អ្នកគ្រូក៏ពួកយើងទន្ទិញបានដែរប៉ុន្តែនៅក្នុងសំណួរមួយដែលអ្នកគ្រូយកមកឲ្យគ្នាយើងមើលហ្នឹងគឺសិតតែសំណួរធ្លាប់ចេញទាំងអស់ធ្លាប់ចេញហើយចេញដដែលអញ្ចឹងបើគេមិនសួរម៉ូណូក៏សួរ D បើមិនបញ្ញាបត្រគេសួរ D អាបញ្ញាបត្ររងហ្នឹងគេសួរម៉ូណូអញ្ចឹងវាទៅមកហើយរបៀបនៃការឡើងមកចូលមកស្ដាប់នេះខ្ញុំចង់ឲ្យគ្នាយើងស្ដាប់តែតិចនិចអ្នកគ្រូឯងដោយសារអ្នកគ្រូនឹងចែករំលែកនៅអ្វីដែលអ្នកគ្រូធ្លាប់ឆ្លងកាត់ពេលអ្នកគ្រូបានកែអញ្ចឹងពេលដែលកែបានដឹងថាកូនសិស្សខុសអីច្រើនហើយកូនសិស្សមិនបានគាត់អាសាខុសអញ្ចឹងអាកំហុសទាំងអស់ហ្នឹងដែលអ្នកគ្រូចាំបានខ្ញុំមកចែករំលែកឲ្យគ្នាយើងហើយអញ្ចឹងអាពេលយើងស្ដាប់ហ្នឹងយើងកត់ថានៅចំណុចណាដែលពួកយើងមិនដែលដឹងពីមុនមកយើងថាអ្នកខ្លះចេះហើយហេតុអីក៏ធ្លាក់អ្នកខ្លះចេះហើយហេតុអីក៏មិនជាប់អាជំរើសដែលយើងចង់ដាក់នៅសាលាដែលយើងចង់ដាក់ដោយសារយើងចាញ់បន្ទុកគេអាតិចតិចហ្នឹងណាពួកយើងស្ដាប់ហើយយើងណូតអីទុកដែលអ្នកគ្រូបានប្រាប់ស៊ីឡែមមានតួនាទីធ្វើអីកាលណាពួកយើងនឹកឃើញពាក្យស៊ីឡែមពួកយើងត្រូវនឹកឃើញពាក្យផ្លូអែមមួយទៀតពីព្រោះស៊ីឡែមហើយនិងផ្លូអែមជាបាច់សរសៃនាំអញ្ចឹងស៊ីឡែមហើយនិងផ្លូអែមវាដូចជាសរសៃឈាមពួកយើងអញ្ចឹងណាសរសៃឈាមយើងវាចែកចេញជាអាតែហើយនិងវ៉ែនតែរុក្ខជាតិគេអត់ហៅសរសៃឈាមទេពីព្រោះវាអត់មានឈាមអញ្ចឹងគេហៅបាច់សរសៃនាំអញ្ចឹងបាច់សរសៃនាំហ្នឹងគឺជាបំពង់ឬក៏បណ្ដាញមួយដូចសរសៃឈាមយើងអញ្ចឹងដែលវាមានឈ្មោះថាស៊ីឡែមហើយនិងផ្លូអែមហើយសំណួរហ្នឹងគេសួរយើងថាតើស៊ីឡែមមានតួនាទីធ្វើអីអញ្ចឹងស៊ីឡែមវាមានតួនាទីដឹកនាំទឹកហើយនិងអំបិលខនិចពួកយើងចាំដឹកនាំទឹកហើយនិងអំបិលខនិចពីឫសទៅកាន់ស្លឹករុក្ខជាតិហើយអាកន្លែងហ្នឹងវាដឹកធ្វើអីមានន័យថាបំពង់ឧទាហរណ៍ថាឥឡូវយើងមើលរូបភាពហ្នឹងវាផាត់យើងផាត់ពណ៌គេផាត់ពណ៌ខុសគ្នាមានន័យថាបំពង់តែមើលទៅយើងមើលទៅបំពង់ហ្នឹងដូចតែគ្នាគ្រាន់គេផាត់ពណ៌ឲ្យខុសគ្នាដោយសារគេចង់ប្រាប់យើងថាអាពណ៌ហ្នឹងគឺជាកន្លែងដែលដឹកនាំសារធាតុផ្សេងគ្នាពណ៌ក្រហមហ្នឹងវាតំណាងឲ្យស៊ីឡែមហើយតួនាទីរបស់វានេះដឹកអាពណ៌ក្រហមនេះគេផាត់ពណ៌ក្រហមគឺទឹកនិងអំបិលខនិចហ្នឹងពីឫសអានេះឫសពីឫសទៅកាន់ស្លឹកហើយដោយសារអីដោយសារតែរុក្ខជាតិវាត្រូវការធ្វើរស្មីសំយោគហ្នឹងនៅស្លឹកហ្នឹងដើម្បីផលិតស្ករអញ្ចឹងអាពួកហ្នឹងវាមានតួនាទីដឹកទៅស្លឹក ពេលដែលស្លឹករុក្ខជាតិហ្នឹងវាមានអាទឹកហើយនឹងអំបិលខនិចមកហើយវាមាន chlorophyll ពណ៌ខៀវហ្នឹងនៅក្នុងរុក្ខជាតិវាចាប់យករស្មីវាចាប់យកពន្លឺព្រះអាទិត្យវាធ្វើរស្មីសំយោគវាផលិតបានស្ករគេហៅស្ករងាយឬក៏ស្ករហ្នឹងហើយអាពួកហ្នឹងវាទុកឲ្យវាលូតលាស់ដល់ពេលអញ្ចឹងទៅស្ករហ្នឹងវាដឹកតាមផ្លូអែមវិញទៅកាន់ផ្នែកផ្សេងផ្សេងនៃដើមសំណួរនេះពួកយើងត្រូវចាំស៊ីឡែមគូមួយផ្លូអែមអញ្ចឹងបើស៊ីឡែមដឹកទឹកហើយនឹងអំបិលខនិចពីឫសទៅកាន់រុក្ខជាតិទៅកាន់ស្លឹករុក្ខជាតិផ្លូអែមគឺវាផ្ទុយពីស៊ីឡែមមានន័យថាវាដឹកនាំនេះអាហារឬក៏ស្ករពីស្លឹកវិញពីស្លឹកហ្នឹងទៅផ្នែកផ្សេងផ្សេងទាំងអស់នៃរុក្ខជាតិព្រោះដោយសារស្លឹកហ្នឹងវាអ្នកធ្វើរស្មីសំយោគកាលណាវាបានរស្មីសំយោគពួកយើងរូបមន្តរស្មីសំយោគចុងក្រោយផលិតបានស្ករងាយហើយអាស្ករងាយហ្នឹងវាអត់ទុកនៅក្នុងស្លឹកហ្នឹងទេវាដឹកវាទុកទៅដឹកទៅគ្រប់ផ្នែកទាំងអស់នៃរុក្ខជាតិដើម្បីឲ្យរុក្ខជាតិហ្នឹងវាលូតលាស់ដោយសាររុក្ខជាតិហ្នឹងវាអត់ចេះញ៉ាំបាយដូចយើងទេអញ្ចឹងវាត្រូវមានការផលិតរស្មីសំយោគហ្នឹងនៅស្លឹកហើយអារុក្ខជាតិខ្លះហ្នឹងក៏វាទុកនៅមើមទុកនៅអីហ្នឹងទៅយើងបានញ៉ាំដែរពួកអស់ហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺសំណួរហ្នឹងបែបខ្លីៗអញ្ចឹងតោះអ្នកគ្រូទៅសំណួរទី4គេសួរយើងថាតើក្របភ្នែកមានភ្នាសប៉ុន្មានស្រទាប់អ្វីខ្លះសំណួរហ្នឹងចេញរាល់ឆ្នាំហើយគ្នាយើងណូតណាសំណួរបែបអញ្ចឹងវាមានពីរកណាត់ពួកយើងមានន័យថាសំណួរហ្នឹងមានពីរកង់ណាកង់ទី1កង់ទី2អញ្ចឹងអាការឲ្យបន្ទុកណាក៏គេចែកតាមកង់អញ្ចឹងដែរមានន័យថាបើសិនជាសំណួរហ្នឹងមានសញ្ញាសួរ2អញ្ចឹងការឲ្យបន្ទុកនៅក្នុងអត្រាកំណែគឺត្រូវមាន2តង់ដូចគ្នាទោះបីតង់ហ្នឹងទៅសេដដែលក៏គេឲ្យបន្ទុកអត់ឲ្យដដែលដែរមានន័យថាគេឲ្យបន្ទុកតាមកង់អញ្ចឹងឧទាហរណ៍ថាក្របភ្នែកមាន3ស្រទាប់កន្លែងហ្នឹងគេឲ្យបន្ទុកឲ្យយើងហើយអញ្ចឹងបើសិនជាសំណួរហ្នឹងណាគេឲ្យ4បន្ទុកណាមានន័យថានៅកន្លែងហ្នឹងគឺបាន1បន្ទុកឲ្យតែយើងឆ្លើយប៉ុណ្ណឹងសិនបន្ទាប់មកបានយើងចាប់ផ្ដើមរៀបរាប់ស្រទាប់អីគេខ្លះអញ្ចឹងស្រទាប់ក្រៅគឺ chlorotic សំទោសស្រទាប់ក្រៅជា chlorotic ខាងក្រៅកដាជា choroid ខាងក្នុងជា retin អញ្ចឹងអ្នកគ្រូភ្ជាប់នៅរូបភាពឲ្យមើលកន្លែងនេះបើគ្នាយើងមានអីណូតអ្នកគ្រូប្រាប់យើងណូតពួកយើងសំណួរបែបអញ្ចឹងណាបើសិនជាពួកយើងទៅសេថាស្រទាប់ក្រៅស្រទាប់កណ្ដាលស្រទាប់ក្នុងឆ្នាំខ្លះគឺគេឲ្យបន្ទុកកន្លះឆ្នាំពាក់កណ្ដាលឧទាហរណ៍សំណួរហ្នឹងបើសិនជាអូនឯងទៅសេទៅបាន3បន្ទុកណាស្រទាប់ក្រៅកណ្ដាលក្នុងនឹងបាន3បន្ទុកគឺគេឲ្យអូនឯង1កន្លះប៉ុន្តែឆ្នាំខ្លះគេអត់ឲ្យទេហើយអាហ្នឹងមិនបាច់ចំណាំថាត្រូវតែ fix ទេណាអូនឯងត្រូវបត់បែនបើសិនជាឆ្នាំខ្លះគេអត់ឲ្យយើងទៅសេក៏អត់បានដែរតែមានន័យថាម៉េចអូនឯងទៅសេថាស្រទាប់ក្រៅកណ្ដាលក្នុងគឺគេអត់ឲ្យបន្ទុកហ្មងឆ្នាំមុនគឺគេអត់ឲ្យបន្ទុកឯអ្នកដែលទៅសេស្រទាប់ក្រៅកណ្ដាលក្នុងលុះត្រាតែអូនឯងដាក់ឈ្មោះវាឲ្យពេញហើយមិនបាច់ចាំបាច់ដាក់ក្រៅកណ្ដាលក្នុងក៏បានដែរយើងដាក់គ្រាន់តែដាក់ថាស្រទាប់ chlorotic ស្រទាប់ choroid ហើយនិងស្រទាប់ retin គឺយើងបានបន្ទុកអីអាហ្នឹងពួកយើងតន់អត់អ្វីដែលអ្នកគ្រូឃើញគ្នាយើងបេក្ខជនគាត់ខុសណាគឺអញ្ចឹងគាត់ទៅសេអាច្រឡំអាស្រទាប់ក្រៅកណ្ដាលក្នុងហ្នឹងណាជាអីឥឡូវទីថាគាត់ទៅសេត្រូវហើយត្រូវការប្រកបហើយប៉ុន្តែគាត់បែរទៅជាដាក់អញ្ចឹងស្រទាប់ក្រៅជា choroid ស្រទាប់កណ្ដាលជា chlorotic អូនឯងឃើញកន្លែងហ្នឹងអ្នកគ្រូនិយាយផ្ទុយគ្នាពីរស្លាយអត់អញ្ចឹងមានន័យថាអា spelling ហ្នឹងអាប្រកបហ្នឹងគឺពួកយើងត្រូវហើយតែយើងត្រូវទៅបញ្ជាក់គេអាផ្នែកខាងក្រៅនិងកណ្ដាលហ្នឹងខុសកន្លែងហ្នឹងគេអត់ឲ្យយើងបន្ទុកទេអញ្ចឹងបើយើងចង់បើយើងចេះច្បាស់យើងទៅសេឲ្យពេញដូចឆ្លើយអ្នកគ្រូទៅតែបើយើងពេលខ្លះយើងភ័យយើងអត់ច្បាស់ថាអីអា choroid ហ្នឹងអាហ្នឹងក្រៅឬក៏កណ្ដាលខ្ញុំដូចមកភ្លេចមកភាំងឧទាហរណ៍តសេតាអា chlorotic choroid retin ហ្នឹងគេឲ្យហើយ អាហ្នឹងចំណុចទី1អ្នកគ្រូប្រាប់សំណួរហ្នឹងមាន3មាន3ចំណាំយើងត្រូវចំណាំសំណួរហ្នឹងបែបហ្នឹងទី1សំណួរហ្នឹងមាន2កណាត់មាន2កង់មាន2កលៈអូនឯងត្រូវទៅសេតាម2កលៈឃើញពួកយើងទៅសេឧទាហរណ៍ថាបើយើងទៅសេត្រេអញ្ចឹងហើយយើងបើចាំបាច់ដាក់អាខាងលើនេះក៏វា3ស្រទាប់ដែររាប់ខ្លួនបើឲ្យអ្នកកែរាប់ក៏ដឹងតែ3ដែរតែយើងអត់ទទួលបានពិន្ទុអីដោយសារនៅក្នុងវិញ្ញាសាអត្រាកំណែគឺគេមានកន្លែងហ្នឹងឲ្យយើងពិន្ទុអញ្ចឹងបើយើងអត់បានទៅសេគឺគេអត់ឲ្យទេអញ្ចឹងបញ្ជាក់អាហ្នឹងទី1ទី2ដោយអ្នកគ្រូបញ្ជាក់អញ្ចឹងបើយើងមិនច្បាស់ថាអាមួយណាក្រៅអាមួយណាកណ្ដាលពួកយើងពេលខ្លះចំណាំតែរ៉េទីននេះរ៉េទីនក្នុងអញ្ចឹងណាកូនសិស្សអត់សូវដែរច្រឡំទេតែខ្ញុំឃើញជាកំហុសហើយខ្ញុំស្ដាយជំនួសពេលដែលពួកយើងទៅសេអាស្រទាប់កណ្ដាលហ្នឹងជាក្លេរ៉ូទិកហើយអាស្រទាប់ក្រៅហ្នឹងជាកូរ៉ូអ៊ីតវិញអញ្ចឹងអាពីរហ្នឹងពេលដែលវាស្វីសគ្នាពួកយើងអត់ទទួលបានពិន្ទុអាហ្នឹងចំណុចទី2ចំណុចទី3ពួកយើងត្រូវចាំឲ្យតែសំណួរហ្នឹងគេសួរពីឈ្មោះពីសួរពីឈ្មោះហ្នឹងមានន័យថានេះអាក្លេរ៉ូទិកហ្នឹងជាឈ្មោះអាកូរ៉ូអ៊ីតហ្នឹងជាឈ្មោះហើយនឹងរ៉េទីនហ្នឹងជាឈ្មោះត្រូវតែប្រកាសថាពួកយើងទៅសេប្រកបត្រឹមត្រូវពួកយើងចាំមើលណាអាក្លេរ៉ូទិកហ្នឹងបើសិនជាយើងអត់ដាក់ថ្មិញកដោអានៅកន្លែងរ៉ូហ្នឹងណាក៏ពួកយើងអត់បានពិន្ទុដែរហើយអាហ្នឹងមិនបានគេចាំបាច់ចាប់យើងអញ្ចឹងម៉េះពួកយើងត្រូវចាំចាគណៈកម្មការកំណែការកែមាន4នាក់មាន4តង់មានន័យថាសំណួរអូនឯងទៅសេមួយត្រូវបានកែចំនួនមនុស្ស4នាក់ទី1ឧទាហរណ៍ថាអ្នកគ្រូជាក្រុមកំណែបិចខ្មៅគេឲ្យយកបិចខៀវចូលទេព្រោះបិចខៀវពួកយើងទៅសេប្រឡងហើយមែនអត់ដល់ទៅពេលអ្នកគ្រូកែឲ្យហើយកែឲ្យពួកយើងមកខាងហើយពេលដែលយើងចប់ហើយមានក្រុមបិចក្រហមគេកែម្ដងអញ្ចឹងលោកគ្រូអ្នកគ្រូខាងក្រុមបន្ទប់បិចក្រហមគេនឹងកែសំណួរឯងនឹងដដែលពេលដែលក្រុមបិចក្រហមហើយនឹងបិចខ្មៅហ្នឹងណាកែហើយក្រុមបិចបៃតងយកទៅកែម្ដងទៀតដាក់ចំណុចកណ្ដាលពេលដែលក្រុមបិចបៃតងហ្នឹងគេកែហើយចប់គឺក្រុម ACU ដែលជាការពិនិត្យចុងក្រោយហ្នឹងមើលម្ដងទៀតអញ្ចឹងអ្នកគ្រូបញ្ជាក់ថាបើសិនជាលក្ខខណ្ឌប្រាប់ថានៅក្នុងអាឲ្យតែឈ្មោះគឺគេអត់ឲ្យពិន្ទុពេញទេបើសិនជាបេក្ខជនទៅសេការប្រកបអត់ត្រឹមត្រូវអត់មានណាគេហ៊ានឲ្យទេពីព្រោះឧទាហរណ៍ថាអូខ្ញុំថាកូនសិស្សគាត់ទៅសេប៉ុណ្ណឹងបានណាមិនអីត្រូវហើយព្រោះអានទៅវាចេញក្លេរ៉ូទិកណាតែអត់ត្រូវទេពួកយើងត្រូវចាំកន្លែងចំណុចហ្នឹងហើយសំណួរហ្នឹងអ្នកគ្រូផ្ដោតឲ្យគ្នាយើងយល់ហ្មងហើយដូចក្លេរ៉ូទិកកូរ៉ូអ៊ីតរ៉េទីនអាហ្នឹងជាឈ្មោះឧទាហរណ៍ណាហើយនឹងក្រុមអង់ស៊ីមមានអុកស៊ីដូរេដុកដាស transferase អ៊ីលីយ៉ាស់លីហ្គាអីណាហ្នឹងជាឈ្មោះហើយហ្នឹងពពួកក្រុមអរម៉ូនអីក៏ដោយពពួកក្រុមអាពពួកអរម៉ូនផ្សេងហ្នឹងណាអញ្ចឹងនៅក្នុងហ្នឹងហេតុអីពួកយើងចាំឧទាហរណ៍ថាឥឡូវពួកយើងឈ្មោះថាអមរាហើយដល់ពេលឲ្យគេហៅយើងអមរាឬក៏អមរៈអញ្ចឹងឈ្មោះហ្នឹងវាអត់ត្រូវបាត់ហើយអញ្ចឹងគេអត់ឲ្យទេប៉ុន្តែបើសិនជាអូនឯងទៅសេអីផ្សេងឧទាហរណ៍ថាភ្នៀសអញ្ចឹងអូនឯងដាក់ភ្នោះអីក៏គេអត់ចាប់ដែរកន្លែងគេអត់ចាប់ទេអញ្ចឹងបញ្ជាក់កន្លែងហ្នឹងត្រូវណូតឲ្យចំណាំអ្នកគ្រូប្រាប់ហ្នឹងមិនមែនប្រាប់តែសំណួរទី4ហ្នឹងឯណាសំណួរភ្នៀសហ្នឹងឯអូនឯងត្រូវ keep in mind ត្រូវចាំសំណួរណាដែលបញ្ជាក់ពីឈ្មោះហាមដាច់ខាតត្រូវតែប្រកាសកន្លែងហ្នឹងហើយសំណួរបញ្ជាក់ពីឈ្មោះអត់មានច្រើនទេមានអាហ្នឹងមួយទៀតឈ្មោះអរម៉ូនអីគេអរម៉ូនអរម៉ូនមានអង្គមានអ៊ីប៉ូភីមានប៉ារ៉ាទីរ៉ូអ៊ីតទីរ៉ូអ៊ីតអីហ្នឹងអាពួកអាហ្នឹងគឺជាឈ្មោះដែរអាហ្នឹងត្រូវចាំហើយនឹងឈ្មោះក្រុមអង់ស៊ីមទាំង6ហ្នឹងមានតែប៉ុណ្្នឹងឯងអញ្ចឹងអាហ្នឹងបើសិនជាគេចេញរាល់ឆ្នាំនៅក្នុងសំណួរបែបទម្រង់ឈ្មោះបែបហ្នឹងអូនឯងត្រូវតែណូតចំណាំខ្លួនឯងថាធ្វើម៉េចអញកុំឲ្យការប្រកបនឹងតសេខុសតសេខុសគេចាប់ហើយគេឲ្យពិន្ទុយើងទេហើយពួកយើងតន់ទាំងអស់គ្នាអ្នកគ្រូទៅមុខទៀតសំណួរបន្ទាប់ គេសួរយើងអាំងភ្លុយប្រាសាទមានទិសដៅពីណាទៅណាសំណួរហ្នឹងក៏ចេញដែរចេញសឹងតែរាល់ឆ្នាំសំណួរហ្នឹងបែបទម្រង់ខ្លីទេអាំងភ្លុយប្រាសាទមានទិសដៅពីណាទៅណាអ្នកគ្រូពយល់សំណួរអាំងភ្លុយប្រាសាទគឺជាព័ត៌មានដែលដឹកនាំដោយនឺរ៉ូនហើយនឺរ៉ូនហ្នឹងគឺជាកោសិកាប្រសាទហើយនេះរូបភាពអាកញ្ញែងកញ្ញាញ់ដែលអ្នកគ្រូបង្ហាញនៅក្នុង slide ហ្នឹងណាអាហ្នឹងគឺជានឺរ៉ូនអូនឯងមើលទាំងអស់គ្នាអាហ្នឹងគឺជាកោសិកាប្រសាទហើយកោសិកាប្រសាទហ្នឹងគឺវាមានទម្រង់បែបហ្នឹងវាអត់ដូចកោសិកាធម្មតាទេអញ្ចឹងនៅក្នុងផ្នែកនៃនឺរ៉ូនហ្នឹងគេសួរយើងថាតើអាទិសដៅនៃព័ត៌មានដែលដឹកនាំតាមវាហ្នឹងណាវាដឹកពីណាទៅណាគេចង់សួរតែប៉ុណ្្នឹងឯងកុំឆ្លើយអីច្រើនជាងហ្នឹងគេសួរតែនឺរ៉ូនមួយទេអញ្ចឹងចម្លើយគេប្រាប់យើងថាអាំងផ្លូវប្រសាទវាចាប់ផ្ដើមចេញពីដង់ទ្រីតមួយនៃនឺរ៉ូនពួកយើងកន្លែងហ្នឹងបើយើងអត់ទៅដាក់មួយគេឲ្យបន្ទួយណាពីព្រោះគេចង់ឲ្យយើងបញ្ជាក់នឺរ៉ូនមួយឬក៏ដង់ទ្រីតមួយនៃនឺរ៉ូនបានដូចគ្នាធ្វើដំណើរឆ្ពោះទៅកាន់តួកោសិកាចុះតាមអាសូនរហូតដល់ស្ញាញអាសូនអញ្ចឹងសួរថាកន្លែងហ្នឹងយើងត្រូវចាំអីគេខ្លះតាមពិតគេសួរតួអង្គនៃនឺរ៉ូនណាអញ្ចឹងតួអង្គនៃនឺរ៉ូនវាមានផ្នែកទី1សំខាន់គឺគេហៅដង់ទ្រីតដែលដង់ទ្រីតហ្នឹងគឺវាអាកញ្ញែងកញ្ញាញ់ដែលវានៅខាងតួកោសិកាហើយបន្ទាប់មកបានមានអាសូនហើយមានស្ញាញអាសូនឬក៏ចុងអាសូនអញ្ចឹងគេចង់ដឹងថាតើអាអាំងភ្លុយប្រសាទហ្នឹងវារត់ពីណាទៅណាអញ្ចឹងយើងប្រាប់គេមកថាវាចេញពីដង់ទ្រីតមួយនៃនឺរ៉ូនណាចេញពីដង់ទ្រីតហើយទៅណាវិញគឺអត់មានឡើងទៅណាទៀតទេក្រៅពីតួពីអាសូនបន្ទាប់មកដល់ស្ញាញអាសូនកន្លែងហ្នឹងទាំងអស់សំណួរហ្នឹងបាន2បាន2បន្ទុកណាគេឲ្យអូនឯងទៅលើទី1ដង់ទ្រីត1នៃនឺរ៉ូនហ្នឹងអាហ្នឹងឲ្យ1ឲ្យ 0.5 ធ្វើដំណើរឆ្ពោះទៅតួកោសិកាពាក្យតួកោសិកាហ្នឹងគេឲ្យ 0.5 ទៀតបន្ទាប់មកចុះទៅតាមអាសូនអាហ្នឹងគេឲ្យអូនឯង 0.5 ទៀតចុះរហូតដល់ស្ញាញអាសូនឬក៏ចុងអាសូនអាហ្នឹងបាន 0.5 ទៀតអញ្ចឹងត្រឡប់មកសំណួរហ្នឹងគេឲ្យតាមពាក្យកន្លឹះបើណែងទៅសេគ្រប់ពាក្យកន្លឹះគេបានបន្ទុកទាំងអស់តែបើអ្នកខ្លះវិញបើអ្នកគ្រូកែហើយអ្នកគ្រូឃើញកំហុសរបស់គាត់គឺចេញពីតួកោសិកាទៅស្ញាញអាសូនអញ្ចឹងគ្នាយើងបាត់អីគេហីបាត់អាសូនអញ្ចឹងកាលណាបាត់កន្លែងហ្នឹងវាត្រូវ direction ហើយវាត្រូវទិសដៅហើយប៉ុន្តែអូនឯងអត់មានបាត់ពាក្យកន្លឹះគេមួយគឺអាសូនអញ្ចឹងអាកន្លែងហ្នឹងបើសិនជាយើងអត់មានគេអត់អាចយកអាបន្ទុកហ្នឹងឲ្យយើងបានទេអញ្ចឹងតើតែយើងហ្នឹងទៅសេឲ្យគ្រប់ពាក្យកន្លឹះគេបានគេឲ្យការឲ្យបន្ទុកនៅក្នុងអត្រាកំណែដែលគណៈកម្មការគេកែតាមបារ៉ែនណាទោះបីគេធ្លាប់រៀនគួរកូនសិស្សរបស់គេបែបមិនក៏បាត់ក៏ពិតមែនប៉ុន្តែមុននឹងគេកែគេត្រូវតែធ្វើកិច្ចប្រងព្រៀងគ្នាហើយថាត្រូវតែយកតាមអញ្ចឹងអ្នកដែលកែហ្នឹងគឺត្រូវកំណត់ហ្មងថាត្រូវយកតាមច្បាប់នៃអត្រាកំណែគេហៅបារ៉ែនហ្នឹងអញ្ចឹងអាហ្នឹងពេលដែលយើងកែគឺគេអាចគេកែតាមបន្ទុកបែបហ្នឹង 0.5 0.5 ទៅតាមពាក្យកន្លឹះអញ្ចឹងបើយើងទៅសេអត់គ្រប់ពាក្យកន្លឹះទេយើងបាត់អា 0. កន្លះយើងបាត់អា1ហ្នឹងអាហ្នឹងសំខាន់ណាអ្នកគ្រូបញ្ជាក់ពួកយើងត្រូវដឹងថាពួកយើងដាក់អាជំរើសផ្សេងកន្លែងផ្នែកខ្លះបើពួកយើងគិតថាវាជាការប្រកួតប្រជែងពីព្រោះគ្នាយើងនៅក្នុងហ្នឹងមានពីរខាងអស់អ្នករៀននៅក្រុមហ្នឹងណាទី1គឺយើងដាក់កន្លែងហ្នឹងជាជំរើសទី1យើងចង់ប្រកួតនៅកន្លែងហ្នឹងហើយអ្នកទី2គឺអត់អីទេយើងរៀនតែធំតាអូខេយើងជាប់មកឲ្យតែយើងឲ្យតែបានជាប់យើងជំរើសទីមកនៅសាលាណាក៏យើងរៀនបានដែរអញ្ចឹងអ្នកគ្រូបញ្ជាក់រឿងថាអ្នកដែលគាត់ព្យាយាមចង់បានបន្ទុកច្រើនអានតិចហ្នឹងពេលខ្លះយើងចាញ់គេអាហ្នឹងបានយើងធ្លាក់ទៅជំរើសផ្សេងដែលសាលាផ្សេងដែលយើងអត់សូវចង់ណា អញ្ចឹងអាហ្នឹងដែលអ្នកគ្រូប្រាប់ថាតើតាពេលខ្លះយើងចេះតិចនិចនៃការឆ្លើយហើយនឹងមើលសំណួរដែរបានយើងអាចយកបន្ទុកពេញគ្រប់សំណួរទាំងអស់បើមិនចឹងទេយើងចាញ់គេតែបន្តិចបន្តិចហ្នឹងយើងអាចទៅជាជំរើសធ្លាក់ទៅជាជំរើសនៅសាលាផ្សេងដែលយើងអត់ចង់រៀនអ្នកគ្រូចូលមកទៀតមួយទៀតសំណួរគេសួរយើងថាតើខួរក្បាលនិងខួរឆ្អឹងខ្នងហ្នឹងត្រូវបានគ្របដណ្ដប់ដោយអ្វីសំណួរហ្នឹងអាចមានពីរឆ្នាំមួយណានោះគេសួរយើងថាតើខួរក្បាលនិងខួរឆ្អឹងខ្នងត្រូវបានការពារដោយអ្វីអញ្ចឹងបានអ្នកគ្រូបញ្ជាក់ណាគ្របដណ្ដប់ហើយនឹងការពារនឹងដូចគ្នាយើងដាក់មួយណាក៏បានដែរសំណួរហ្នឹងវាមានន័យថាយើងឆ្លើយទៅយើងឆ្លើយដូចគ្នាអឺកន្លែងហ្នឹងឆ្លើយមកចែកឲ្យដាច់មកខួរក្បាលខួរក្បាលខួរឆ្អឹងខ្នងខួរឆ្អឹងខ្នងមកកុំមានអ្នកថ្នាក់ពេលថ្ងៃសួរអ្នកគ្រូថាអ្នកគ្រូខ្ញុំឆ្លើយថាខួរក្បាលនិងខួរឆ្អឹងខ្នងគ្របដណ្ដប់ដោយខួរឆ្អឹងខ្នងខួរក្បាលខួរឆ្អឹងខ្នងស្រោមខួរនិងទឹកខួរពេលខ្លះកន្លែងហ្នឹងគេអត់ឲ្យបន្ទុកយើងទាំងអស់អញ្ចឹងទេយើងឆ្លើយអត់ដាច់ខួរក្បាលការពារដោយឆ្អឹងអាលាក្បាលឆ្អឹងលាក្បាលទី1ណាខួរក្បាលគឺជាអាខួរតុននៅខាងក្នុងឆ្អឹងក្បាលយើងអញ្ចឹងទី1គឺឆ្អឹងអាលាក្បាលដេញមកពីក្រៅវិញពួកយើងដេញមកពីក្រៅវិញកន្លែងខ្ញុំមើលរូបភាពណាអាឆ្អឹងលាក្បាលហ្នឹងផ្នែកទី1អញ្ចឹងបន្ទាប់មកនៅពីខាងក្រោមឆ្អឹងអាលាក្បាលហ្នឹងអត់ទាន់ដល់ខួរទេគឺគេហៅស្រោមខួរសិនដោយសារខួរអត់អាចទៅប៉ះទង្គិចនឹងឆ្អឹងបានទេណាគឺយើងត្រូវដឹងថាវាត្រូវមានស្រោមមួយជាន់ទៀតអញ្ចឹងគេហៅស្រោមខួរហើយដល់ពេលនៅចន្លោះស្រទាប់ក្នុងហើយក្នុងបង្អស់ហើយនឹងស្រទាប់កណ្ដាលហ្នឹងវាមានលំហមួយវាមានលំហហើយបានដល់ទឹកខួរអញ្ចឹងមានន័យថាពួកហ្នឹងវាអាចប៉ះទង្គិចគ្នាបានទេយើងត្រូវដឹងថាអាឆ្អឹងអាលាក្បាលរបស់យើងហ្នឹងរឹងអញ្ចឹងបើយើងយកស្រោមខួរផងយកខួរផងយកទៅគៀសជាមួយអាហ្នឹងពេកអត់អាចកើតមានទេលុះត្រាតែមានចន្លោះមួយដែលគេហៅលំហហ្នឹងហើយចាក់បំពេញដោយទឹកខួរនៅហ្នឹងអញ្ចឹងមានន័យថាខួរក្បាលយើងហើយមានចន្លោះលំហមួយទឹកខួរហើយបានមានស្រោមខួរហើយបានបញ្ចប់វាដោយឆ្អឹងអាលាក្បាលអញ្ចឹងកន្លែងហ្នឹងយើងត្រូវប្រាប់គេការពារដោយឆ្អឹងអាលាក្បាលនៅពីក្រោមឆ្អឹងអាលាក្បាលមានស្រោមខួរមួយតង់នៅពីខាងក្រោមអាស្រោមខួរហ្នឹងវាមានលំហមួយដែលពេញដោយឬក៏ចាក់បំពេញដោយទឹកខួរប៉ុណ្ណឹងបន្ទាប់មកបានយើងប្រាប់គេពីឆ្អឹងខ្នងឆ្អឹងខ្នងដូចគ្នាគ្រាន់តែវាទីតាំងនៅខាងខ្នងអញ្ចឹងវាអត់អាចគ្របឬក៏ការពារដោយឆ្អឹងអាលាក្បាលទេយើងប្រាប់គេថាត្រូវបានគ្របដណ្ដប់ឬក៏ការពារដោយឆ្អឹងកងខ្នងឆ្អឹងកងខ្នងអីគេទៀតស្រោមខួរនិងទឹកខួរសំណួរហ្នឹងណាអ្នកគ្រូបញ្ជាក់សំណួរហ្នឹងគេឲ្យយើង6បន្ទុកអញ្ចឹងអូនឯងត្រូវដឹងថាអូនឯងទៅសេមិនហែកមិនឲ្យបាន6 key term ពេល6ពាក្យពួកយើងយល់ទេពេលខ្លះយើងមើលអ្នកខ្លះអត់ដឹងថាត្រូវទៅសេមិនណាប៉ុន្តែគេចេះមើលបន្ទុកឧទាហរណ៍ថាសំណួរហ្នឹងគេឲ្យ6បន្ទុកត្រូវ reflect សិនអាចសំណួរហ្នឹងមានចំណុចសំខាន់3ឬក៏សំណួរហ្នឹងមានចំណុចសំខាន់6ពីព្រោះត្រូវចាំថារាល់បន្ទុកដែលគេចែកទាល់តែមានពាក្យកន្លឹះអីមួយបានគេឲ្យបន្ទុកបានអញ្ចឹងឧទាហរណ៍ថា6បន្ទុកមានន័យថាត្រូវចែក3 3ខួរក្បាលគ្របដណ្ដប់ដោយឆ្អឹងអាលាក្បាលបាន1មានស្រោមខួរមាន1ហើយនឹងទឹកខួរហ្នឹង1អញ្ចឹងអាហ្នឹងខួរផ្នែកមួយខួរក្បាលហ្នឹងបាន3ហើយដល់ពេលដល់ខួរឆ្អឹងខ្នងបានអូនឯងត្រូវទៅសេឆ្អឹងកងខ្នងស្រោមខួរទឹកខួរហ្នឹងបានបន្ទុកទៀតអាហ្នឹងកន្លែងហ្នឹងតន់អត់យើងចែកអញ្ចឹងណាតោះតែយើងចែកអញ្ចឹងបានវាអស់អញ្ចឹងដល់ពេលយើងមើលទៅបើគេឲ្យយើងមួយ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 ពេញ6បន្ទុកហើយសំណួរហ្នឹងបាន6បន្ទុកដោយស្រួលហ្មងពួកយើងអ្នកគ្រូទៅមុខទៀតមានសំណួរអីចាំស្ទាក់សួរបើអត់ទេខ្ញុំទៅមុខទៀតហើយសំណួរបន្ទាប់គេសួរយើងថា អានេះមិនមែនសំណួរទី6អត់ដឹងសំណួរទីម៉ានទេចាំអ្នកគ្រូលុបសំណួរចេញតែគ្រាន់តែគេសួរយើងថាតើហេតុអ្វីបានជាត្រចៀកដែលមានជំងឺឆ្លងណាមានបញ្ហាដល់តុល្យភាពថេរលំនឹងតុល្យភាពថេរលំនឹងហ្នឹងសំដៅទៅលើយើងទប់លំនឹងអត់ជាប់ទេហើយវាមានជំងឺឆ្លងហ្នឹងវាឆ្លងដោយសារតែពួកបាក់តេរីឬក៏វីរុសដែលវាឆ្លងកាត់ត្រចៀករបស់យើងបានយើងមានរបួសឬក៏អីចឹងទៅធ្វើឲ្យត្រចៀករបស់យើងហ្នឹងហើមហើយកាលណាហើមវាផ្ដល់សម្ពាធនៅក្នុងហ្នឹងវាធ្វើឲ្យត្រចៀករបស់យើងហ្នឹងកំណត់អាបញ្ហាថេរលំនឹងហ្នឹងអត់មានប្រក្រតីទេអញ្ចឹងអ្នកគ្រូសូមអានចម្លើយឲ្យចាំពយល់ត្រចៀកដែលមានជំងឺឆ្លងធ្វើឲ្យត្រចៀកហ្នឹងវាហើមហើយកាលណាហើមវាមានខ្ទុះហូរចេញមកតាមត្រចៀកអញ្ចឹងវាធ្វើឲ្យអាមានសម្ពាធនៅក្នុងបំពង់ពាក់កណ្ដាលរង្វង់អញ្ចឹងបំពង់ពាក់កណ្ដាលរង្វង់អញ្ចឹងវាធ្វើឲ្យធ្មួលនៅក្នុងកោសិកាធ្មួលរោមញ័រហ្នឹងវាអត់ឲ្យមានទិសដៅត្រឹមត្រូវទេអញ្ចឹងវាបាត់បង់នៅថេរលំនឹងអ្នកគ្រូបញ្ជាក់យើងមើលអាបំពង់រាងពាក់កណ្ដាលរង្វង់នៅរូបភាពអក្សរខ្មែរពួកយើងមើលឃើញអត់បំពង់រាងពាក់កណ្ដាលរង្វង់ណាបំពង់រាងពាក់កណ្ដាលរង្វង់អ្នកគ្រូបញ្ជាក់អត់មាននាទីនៅក្នុងការស្ដាប់សំឡេងទេអត់មាននាទីនៅក្នុងការ convert បំលែងអាបំលែងអាសំឡេងហ្នឹងឲ្យទៅជាមានន័យថាបំលែងអាឆ្អឹងដែលមានបំពង់រំញ័រហ្នឹងឲ្យទៅជាសំឡេងយើងស្ដាប់ទៅឮទេអាហ្នឹងវាមានតួនាទីនៅក្នុងការថែរក្សាថេរលំនឹងអញ្ចឹងបើថែរក្សាថេរលំនឹងករណីដែលវាឆ្លងជំងឺហ្នឹងដោយសារអីពេលខ្លះយើងយកអាសលៃត្បាល់ត្រចៀកដែលមិនស្អាតឬក៏ដែកអាដែកដែលវាអត់ស្អាតដែកដែលវាអត់ស្អាតហ្នឹងមានន័យថាដែកហ្នឹងវាមានបាក់តេរីឬក៏វីរុសអីដែលតោងជាប់នៅកន្លែងហ្នឹងហើយយើងទៅយកទៅហុកត្រចៀកដល់ពេលដែលត្រចៀករបស់យើងវាអាចអាលាត់ទៅអាពួកបាក់តេរីទាំងអស់ហ្នឹងវាអាចជ្រៀតចូលតាមស្បែករបស់យើងហ្នឹងស្បែកត្រចៀករបស់យើងហ្នឹងវាធ្វើឲ្យបង្កជំងឺហើយវាធ្វើឲ្យយើងត្រចៀករបស់យើងហ្នឹងហើមហើយយើងឈឺក្បាលអ្នកខ្លះឈឺក្បាលអត់បាត់ទេហើយឈឺក្បាលអត់បាត់ហ្នឹងពេលខ្លះមិនមែនដោយសារក្បាលយើងឈឺទេណាគឺដោយសារតែត្រចៀកយើងហ្នឹងវាអាចឆ្លងនៅបាក់តេរីឬក៏របស់អីដែលយើងមេរោគអីដែលមិនស្អាតដែលយើងយកទៅហុកត្រចៀករបស់យើងហ្នឹងអញ្ចឹងកាលណាដែលវាមានមេរោគអាពួកមេរោគហ្នឹងវាធ្វើឲ្យវាហើមកាលណាហើមសម្ពាធនៅក្នុងត្រចៀករបស់យើងហ្នឹងធ្វើការអត់ត្រឹមត្រូវទេហើយអាអ្នកដែលរោមញ័រហ្នឹងរោមញ័រដែលមាននាទីនៅក្នុងការកំណត់ទិសដៅចលនាហ្នឹងបាត់បង់លំនឹងហើយអញ្ចឹងហើយបានជាគេប្រាប់យើងថាហេតុអ្វីបានតែត្រចៀករបស់យើងហ្នឹងឆ្លងជំងឺវាមានបញ្ហាទៅនឹងថេរលំនឹងដោយសារតែផ្នែកបំពង់រាងពាក់កណ្ដាលរង្វង់ហ្នឹងវាមានតួផ្នែកកណ្ដាលណាត្រចៀកកណ្ដាលហ្នឹងវាមាន